Hello ស្វាគមន៍បងប្អូនទាំងអស់គ្នាសាជាថ្មីដែលចូលមកទស្សនាភាគបន្តនៃរឿងអំណាចវិញ្ញាណម្ចាស់ទ្វីបលីងវូដែលជាភាគទី157របស់យើងចាប់ផ្ដើមនៅខ្សែរឿងកាងធានសៀវបាននិយាយថាវូឈិនអាណាចក្រឋានសួគ៌កណ្ដាលគឺតូចពេកគោលដៅរបស់ខ្ញុំគឺដណ្ដើមយកអាណាចក្រទាំង4ខ្ញុំត្រូវការអ្នកខ្លាំងដូចជាអ្នកដើម្បីប្រយុទ្ធជាមួយអ្នកខ្ញុំនៅលើមាគ៌ាអន្តរាយមួយនេះឈិនធានបានតបថាដោយសារតែផ្លូវមួយនោះវាចង្អៀតអាចផ្ទុកបានមនុស្សតែម្នាក់ប៉ុណ្ណោះដូច្នេះអ្នកគួរតែជាអ្នកជួយខ្ញុំបន្ទាប់ពីស្ដាប់ឮបែបនោះធ្វើឲ្យកាងធានសៀវមិនពេញចិត្តនោះទេឯងពិតជារឿងរស់មែនស្រូបទីនៅអំណាចមីយូរ៉ាភ្លើងជួបមកក្នុងខ្លួនរបស់គាត់បន្ទាប់មកខ្ញុំនឹងប្រើប្រាស់កម្លាំងរបស់ខ្ញុំដើម្បីបង្ហាញអ្នកឲ្យបានឃើញថាវាខ្លាំងក្លាកម្រិតណាសម្រុកចូលទៅជាមួយនឹងកំណាប់ដៃដែលពោពេញទៅដោយកម្លាំងធម្មពលពេលនោះផងដែរឈិនធានក៏បានប្រើប្រាស់ជាមួយនឹងបាតដៃព្រះទះចូលមកទប់រងវូឈិនដែលឯងគិតថាអំណាចព្រះរបស់ឯងអាចទប់ទល់ជាមួយនឹងប្រលឹងប្រយុទ្ធរបស់ខ្ញុំបានមានទេបន្ថែមមួយដៃទៀតបំបែកដែលធ្វើឲ្យរាងកាយវិញ្ញាណព្រះដ៏ធំសម្បំក៏ត្រូវបានបែកខ្ទេចឈិនធានក៏ត្រូវបានប៉ាល់ធ្លាក់មកខាងក្រោមវិញមើលនៅកាងធានសៀអាចបំផ្លាញអំណាចដ៏ខ្លាំងក្លារបស់វូឈិនបានត្រឹមតែមួយស្នៀតតើនេះមានទេគឺជាប្រលឹងយុទ្ធជនអទេវភាពដែលមានអំណាចដ៏អស្ចារ្យនិងអំណាចនៃច្បាប់ធម្មជាតិដោយកាងធានសៀគេបានថ្លៃសប្បាយចិត្តយ៉ាងខ្លាំងវូឈិនតើនេះមាននៅជំនាញបច្ចេកទេសអ្វីផ្សេងទៀតទេប្រើប្រាស់វាទាំងអស់មកព្រោះតែខ្ញុំមិនទាន់សប្បាយគ្រប់គ្រាន់ដល់ឡើយនោះទេបើដុំធម្មពលភ្លើងជាច្រើនវាប្រហារចូលទៅឈិនធានក៏បានពោលថាប្រសិនបើអ្នកមិនទាន់សប្បាយគ្រប់គ្រាន់ខ្ញុំនឹងផ្គប់ចិត្តអ្នកទៅចុះបញ្ចេញនៅដានរាជឋានសួគ៌គ្រវែងជាចំហាយធម្មពលចូលទៅទប់រងបំបែកខ្ទេចនៅកន្លែងតែម្ដងពេលនោះផងដែរដាវរបស់ឌូគូជូក៏ចាប់ផ្ដើមមានចលនាតើវាអាចថានោះគឺជាដានរាជឋានសួគ៌មានទេចំណែកឈិនធានក៏បានបន្តប្រើប្រាស់ដាវរបស់គាត់ដើម្បីស្រូបយកនៅអំណាចធម្មពលគ្រវែងចេញទៅពេញមួយទំហឹងជាមួយនឹងធម្មពលដ៏មុតស្រួចបន្ទាប់ពីឃើញបែបនោះកាងធានសៀវក៏បានបើកជាមួយនឹងដាវអំណាចធម្មពលសត្វវិញ្ញាណរបស់គាត់វាប្រហារចូលទៅទប់រងគ្នាបានបន្តិចអំណាចធម្មពលដាវរបស់ឈិនធានបានវាបំបែកចេញសូម្បីតែរាងកាយរបស់កាងធានសៀវក៏ត្រូវបានឆេះអស់ប៉ុន្តែគាត់នៅតែអាចរស់ឡើងមកវិញបានហើយសាយយ៉ាងសប្បាយចិត្តល្អមានតែពេលនេះទេទើបអ្នកស័ក្តិសមជាគូប្រជែងរបស់ខ្ញុំបាញ់ចេញនៅអំណាចធម្មពលរបស់គាត់លេខឡើងជាមួយនឹងប្រលឹងវិញ្ញាណសត្វនិរាជបាញ់ជាវាចូលទៅវាប្រហារឈិនធានក៏បានបើកជាមួយនឹងខាធម្មពលជួងបុរាណរបស់គាត់ទប់រងលន់សូតែពើងដោយកាងធានសៀវក៏បានបន្លាស់ទីចុះឡើងចូលមកបាញ់ចេញនៅកម្លាំងធម្មពលដ៏ខ្លាំងក្លារបស់គាត់វាពេញមួយទំហឹងព្យាយាមប្រើនៅកម្លាំងរបស់គាត់បន្ថែមទៀតដែលធ្វើជួងបុរាណរបស់ឈិនធានចាប់ផ្ដើមប្រេះឲ្យបែកចេញខ្ទាតប៉ាបន្តិចឈិនធានបាននិយាយថាបន្ទាប់ពីគេបានរស់ឡើងមកវិញអំណាចរបស់គេកាន់តែរឹងមាំឡើងកាងធានសៀវក៏បានបន្តបើកការវាយប្រហារជាមួយនឹងវិញ្ញាណសត្វចម្លែកមួយគូពេលនោះផងដែរឈិនធានក៏បានបើកភ្នែកឡើងមកវិញជាមួយនឹងដែនធម្មពលសខ្មៅរបស់គាត់ដែលគឺជាអំណាចធម្មពលជីវិតនិងសេចក្តីស្លាប់រួមបញ្ចូលវាមកក្នុងដែនអន្តរាយឋានសួគ៌កាប់ចេញជាពីរស្នៀតកំទេចនៅប្រលឹងវិញ្ញាណសត្វចម្លែករបស់កាងធានសៀវសូម្បីតែរាងកាយរបស់គេផ្ទាល់ក៏ត្រូវបានខ្ទេចដូចគ្នាប៉ុន្តែគេនៅតែអាចរស់ឡើងមកវិញបានបន្តផ្ដុំនៅធម្មពលបោះវាឡើងទៅខាងលើហើយពេលនោះអំណាចធម្មពលភ្លើងដែលធំដូចជាបាឡូនបានធ្លាក់ចុះមកពេលនោះផងដែរឈិនធានក៏បានប្រើប្រាស់ជាមួយនឹងស្នីដាការផ្លាស់ប្ដូរខាងវិញ្ញាណដ៏អស្ចារ្យចាក់បញ្ចូលនៅធម្មពលរបស់គាត់ទៅក្នុងដែនបន្ថែមទៀតកាប់ចេញជាចំហាយធម្មពលដែលពេញមួយទំហឹងកុំទិញនៅអំណាចធម្មពលភ្លើងដ៏ធំមួយនោះដោយកាងធានសៀវក៏បានព្យាយាមប្រើដៃទាំងពីររបស់គាត់ដើម្បីចាប់ទប់ទល់ប៉ុន្តែនៅតែមិនគ្រប់គ្រងផ្ទុះឡើងប៊ុំដោយព្រះនាងយីយីនាងក៏បាននិយាយថាពេលនេះវូឈិនបានបញ្ចេញនៅដែនអំណាចរបស់គាត់ទាំងអស់ហើយសូម្បីតែកម្លាំងរបស់គាត់ពេលនេះក៏ត្រូវបានបាត់បង់ដូចគ្នាប៉ុន្តែកាងធានសៀវកាន់តែខ្លាំងក្លាឡើងនៅពេលដែលគាត់ប្រយុទ្ធពេលនេះលទ្ធផលត្រូវបានសម្រេចដោយដែលនាងបានថាអញ្ចឹងពេលនេះកាងធានសៀវបានរស់ឡើងមកវិញទៀតហើយវូឈិនអ្នកបានសម្លាប់ខ្ញុំ3ដងដូច្នេះអ្នកគួរតែមានមោទនភាពសម្រាប់ខ្លួនឯងប៉ុន្តែទោះយ៉ាងណាក៏ដោយវាដល់ពេលដែលត្រូវបញ្ចប់រឿងកំប្លែងទាំងអស់នេះស្រែកបំផ្ទុះអំណាចធម្មពលរបស់គាត់បាញ់ឡើងទៅខាងលើប្រើប្រាស់នៅម្រាមពីររបស់គាត់ក្រវេស្រាស្រាបើកនៅលំហលេចចុះជាមួយនឹងដុំធម្មពលភ្លើងជាច្រើនបន្ទាប់ពីឃើញបែបនោះព្រះអង្គម្ចាស់ណាឡាលីធានក៏បានភ្ញាក់ផ្អើលតើនេះគឺជាកម្លាំងពិតរបស់គេមែនទេដោយកាងធានសៀវបានពោលថាចាប់តាំងពីខ្ញុំបានចូលមកក្នុងពិភពលោកនេះអស់រយៈពេល30ឆ្នាំមកហើយខ្ញុំមិនដែលស្គាល់ការបរាជ័យនោះទេវូឈិននេះគ្រាន់តែជាជំហានមួយនៅក្នុងមាគ៌ាអន្តរាយរបស់ខ្ញុំក្នុងករណីនោះឈិនធានក៏បានទុកដៅឲ្យនិយាយថាមិនដែលស្គាល់ពាក្យថាបរាជ័យមែនទេដូច្នេះការបរាជ័យរបស់អ្នកគឺនៅខាងមុខហើយក្តាប់ដៃបញ្ចេញនៅអំណាចវិញ្ញាណរបស់ស្ដេចស្វាសុនអ៊ូខុងដែលធ្វើឲ្យអ្នករាល់គ្នាបានឃើញហើយភ្ញាក់ផ្អើលយ៉ាងខ្លាំងតើឈិនធានឯងមានអំណាចវិញ្ញាណបរិសុទ្ធបែបនេះដោយរបៀបណាកាងធានសៀវក៏បានមានអារម្មណ៍ដឹងពីអំណាចធម្មពលមួយនេះពិតជាខ្លាំងក្លាណាស់ដែលវាធ្វើឲ្យខ្សែឈាមរបស់ខ្ញុំពេលនេះមានស្ថិតស្ថេរនោះទេឈិនធានបន្ទាប់ពីដូរឈុតថ្មីហើយកាន់ដំបងចូលមកក្នុងដៃបើកភ្នែកឡើងស្រែកថាបំផ្លាញត្រឹមតែមួយស្នៀតកំទេចនៅដុំធម្មពលភ្លើងទាំងអស់នោះបន្លាស់ទីចូលមកយ៉ាងលឿនជាមួយនឹងចំហាយធម្មពលរន្ទះដែលធ្វើឲ្យកាងធានសៀវពេលនេះបានប្រើប្រាស់ជាមួយនឹងខ្សែឈាមរបស់អន្តរាយស្រែកមួយវ៉ាស់បញ្ចេញនៅកម្លាំងធម្មពលទប់រោពីការវាយប្រហាររបស់ឈិនធាននៅតែមិនគ្រប់គ្រងផ្ទុះឡើងទាំងខ្ទាតប៉ាងរៀងខ្លួនដោយកាងធានសៀវគឺធន់ធ្ងរជាងដឹកមកខាងក្រោមលង្ហុយជុកស្ដុកស្ដឹងនៅនឹងកន្លែងតែម្ដងភ្លាមភ្លាមចំហាយធម្មពលភ្លើងក៏បានផ្សាយភាគចេញពីរាងកាយរបស់គាត់បន្ទាប់មកដឹងខ្លួនឡើងមកវិញញញឹមឡើងស្រស់បន្តប្រើប្រាស់ជាមួយនឹងត្រាស្ដេចដែលហាមឃាត់មិនបានបាញ់វាឡើងទៅខាងលើលំហផ្ទុះចេញរួចហើយក៏បានរួមផ្ដុំគ្នាគួយលេខឡើងជាមួយនឹងចំហាយធម្មពលដាវដ៏ធំសម្បើមពេលនោះឈិនធានបានពោលថាកាងធានសៀវនេះគឺជាមនុស្សដំបូងដែលបានឲ្យខ្ញុំបញ្ចេញនូវសមត្ថភាពទាំងអស់របស់ខ្ញុំឡើងមកក្រវីនៅដំបងឆាយឆាយបំផ្ទុះមួយខ្សែភាជាមួយនឹងចំហាយធម្មពលលេចចេញនៅរាងកាយរបស់ស្ដេចស្វាសុនអ៊ូខុងជាច្រើនអំណាចទាំងអស់នេះហើយដែលអាចធ្វើឲ្យអ្នកបរាជ័យបានដោយកាងធានសៀវក៏បានប្រើប្រាស់ជាមួយនឹងស្នីដាព្រះអាទិត្យដ៏ទេវភាពរបស់មយុរាភ្លើងដែលដ៏ធំសម្បើមមួយនោះក៏បានកាប់ចូលទៅចំណែកឈិនធានជាមួយនឹងអំណាចវិញ្ញាណរបស់ស្ដេចស្វាសុនអ៊ូខុងដ៏ធំសម្បើមដូចគ្នាកាន់នៅដំបងរបស់គាត់នៅក្នុងដៃដែលពេលនោះវាបានលេចចេញជាមួយនឹងអក្សរជាច្រើនស្រែកថាគ្រោះមហន្តរាយនៅក្នុងឋានសួគ៌កាប់ចូលទៅទប់រងគ្នាជិះចេញជាពន្លឺឡើងចាំងភ្នែកពេលនេះផងដែរកាងធានសៀវក៏បានបដូររាងកាយរបស់គាត់មកដូចដើមវិញដោយឈិនធានក៏បាននិយាយថាអ្នកបានចាញ់ហើយកាងធានសៀវព្យាយាមងើបមកទៀងរបួសខ្ញុំមិនទាន់ចាញ់នោះទេភ្លាមនោះលោកគ្រូរបស់គេក៏បានបន្លាស់ទី ចូលមកខាត់បានហើយធានសៀវបើអ្នកចង់ដើរតាមមាគ៌ារបស់អន្តរាជប៉ុន្តែអ្នកខ្វះសូម្បីតែភាពក្លាហានក្នុងការទទួលយកបរាជ័យមានទេកាងធានសៀវក៏បានបែរមកនិយាយទៅរកជិនធានវូឈិននេះគឺជាការបរាជ័យលើកដំបូងរបស់ខ្ញុំហើយវានឹងក្លាយទៅជាការបរាជ័យចុងក្រោយផងដែរពេលនោះលោកមេដឹកនាំនិកាយតាគាត់ក៏បានប្រកាសថាអ្នកឈ្នះនៃការប្រកួតប្រជែងដ៏អស្ចារ្យនៃរាជវង្សអន្តរាជគឺជាបេក្ខជនមកពីអាណាចក្រធានវូឈ្មោះថាវូឈិនដែលធ្វើឲ្យអ្នកគាំទ្របានបន្លឺសំឡេងព្រមគ្នាថាវូឈិនវូឈិនមេដឹកនាំនិកាយតាគាត់ក៏បានគិតក្នុងចិត្តថាវាពិតជាល្អណាស់ដល់រាមណានិកាយតារបស់ខ្ញុំធានាសុវត្ថិភាពរបស់ពួកគេទាំងអស់នេះអនាគតទៅពួកគេច្បាស់ជាមានប្រយោជន៍ដល់និកាយរបស់យើងខណៈពេលនោះផងដែរទូកហោះក៏បានលេចចេញពីលំហមិនមែនតែមួយពីរនោះទេគឺច្រើនតែម្ដងសំឡេងសើចរបស់ចាស់ព្រឹទ្ធាចារ្យក៏បានបន្លឺឡើងមោទនភាពដ៏អស្ចារ្យនៃដែនឋានសួគ៌កណ្ដាលពិតជាបានធ្វើឲ្យពួកយើងមានការទាក់ទាញយ៉ាងខ្លាំងបន្ទាប់មកពួកគាត់ក៏បានបង្ហាញខ្លួនឡើងដែលធ្វើឲ្យជានលីសឹងគាត់បានពោលថាម្ចាស់និកាយខ្លាំងបំផុតមកពីចក្រភពទាំង9ផ្សេងទៀតសុទ្ធតែនៅទីនេះប្រហែលជាពួកគាត់មកដោយចេតនាអាក្រក់ហើយពេលនោះពូចាស់ព្រឹទ្ធាចារ្យនៃនិកាយតាក៏បានមកប្រជុំមុខជាមួយនិកាយតារបស់ខ្ញុំមិនបានអញ្ជើញពួកអ្នកមកនោះទេពេលនោះចាស់ព្រឹទ្ធាចារ្យនៃចក្រភពទាំង9ម្នាក់ក៏បានតបពួកយើងគឺជាមិត្តចាស់មិនអាចជួបគ្នាបានមែនទេឬក៏ពួកយើងត្រូវការលិខិតអញ្ជើញសិនភ្លាមនោះព្រឹទ្ធាចារ្យម្នាក់ក៏បានបើកការវាយប្រហារទៅរកជិនធានតែម្ដងប៉ុន្តែក៏ត្រូវបានព្រឹទ្ធាចារ្យយ៉ាងជីចូលមកជួយទាន់តែចក្រភពរបស់ពួកនេះចង់បង្កសង្គ្រាមមែនទេដោយព្រឹទ្ធាចារ្យម្នាក់នោះក៏បានពោលថាអាក្មេងម្នាក់នេះបំផ្លាញផែនការនៅក្នុងនិកាយរបស់ខ្ញុំម្ដងហើយម្ដងទៀតតែនិកាយតារបស់ពួកនេះបានការពារគេមានបំណងចង់ធ្វើសត្រូវជាមួយនឹងខ្ញុំមែនទេពេលនោះមេដឹកនាំនិកាយក៏បានក្រឡេកទៅមើលជិនធានបន្តិចដោយព្រឹទ្ធាចារ្យម្នាក់នោះនៅតែបន្តចង់វាយប្រហារទៅលើជិនធានប៉ុន្តែត្រូវបានព្រឹទ្ធាចារ្យនៅកណ្ដាលខាត់ពួកយើងទាំងអស់គ្នាបានមកទីនេះផ្ទាល់គ្រាន់តែចង់ផ្ដល់ឲ្យបេក្ខជនដែលមានសមត្ថភាពទាំងអស់នេះមានជំរឿមួយផ្សេងទៀតដែលធ្វើឲ្យមេដឹកនាំនិកាយតើបានខឹងតើនេះចង់មានន័យយ៉ាងម៉េចព្រឹទ្ធាចារ្យម្នាក់នោះក៏បានស្ដែងបន្តិចហើយបន្តអ្នករកគ្នាបានដឹងហើយទាក់ទងនឹងធនធាននៃការដាំដុះនិកាយតើក៏បានជួបចំណាត់ថ្នាក់ចុងក្រោយនៅក្នុងចំណោមចក្រភពទាំង10ប្រសិនបើអ្នករកគ្នាជ្រើសរើសចូលក្នុងនិកាយតៅសមិទ្ធផលនាពេលអនាគតរបស់អ្នកក៏នៅខាងក្រោមបំផុតដែរលើសពីនេះទៅទៀតនៅក្រោមរូបរាងខាងក្រៅដ៏អស្ចារ្យនៃនិកាយតៅបានលាក់បាំងភាពកខ្វក់នៅអំពើពុករលួយជាច្រើនដែលអ្នកទាំងអស់គ្នាប្រហែលជាមិនទាន់ដឹងអំពីវាពេលនោះផងដែរចាស់ព្រឹទ្ធាចារ្យនៃនិកាយតៅក៏បានប្រតិកម្មយ៉ាងខ្លាំងនិយាយមិនសមហេតុផលឈប់ប្រមាថនិកាយតៅរបស់យើងភ្លាមទៅព្រឹទ្ធាចារ្យម្នាក់នោះនៅតែបន្តតើខ្ញុំកំពុងតែនិយាយមិនសមហេតុផលមែនទេបើអញ្ចឹងអនុញ្ញាតឲ្យសិស្សនៃនិកាយតៅរបស់នេះនិយាយវិញម្ដងហាន់ធានបង្ហាញខ្លួនមកពេលនោះពលឺនៃធម្មពលក៏បានបាញ់ចុះមកលោកព្រឹទ្ធាចារ្យតើស្គាល់ខ្ញុំដែរឬទេមេដឹកនាំនិកាយតៅគាត់បានចាំថាគឺជាហាន់ធានអាចជនក្បត់ឯងហ៊ានបង្ហាញខ្លួននៅចំពោះមុខខ្ញុំផងហាន់ធានបានតបថាជនក្បត់ដើម្បីសាងសង់វិមានឋានសួគ៌អ្នកបានសម្លាប់មនុស្សជាច្រើននៅក្នុងត្រកូលដើម្បីយកទ្រព្យសម្បត្តិដើម្បីទាមទារយកអំណាចអ្នកបានបំផ្លាញប្រជាជាតិមួយម្យ៉ាងទៀតមូលហេតុដែលខ្ញុំបានចាក់ចេញពីនិកាយគឺដោយសារតែខ្ញុំបានស្អប់ខ្ពើមការផ្សារភ្ជាប់ទំនាក់ទំនងជាមួយនឹងមនុស្សលាក់ពុតដូចជាពួកនេះនឹងហើយសម្រាប់អ្នកទាំងអស់គ្នាដែលមិនចង់រងចាំទស្សនាយូរនៅលើ YouTube អាចចូលទៅទស្សនានៅក្នុងកូនក្រុម VIP របស់ admin បានដែលបច្ចុប្បន្ន admin បានសម្រាយទាន់ក្រុមហ៊ុនរបស់គេឲ្យដល់ភាគទី189និងចេញភាគទី190នៅចុងសប្តាហ៍នេះផងដែរហើយរឿងដែល admin បានសម្រាយមិនទាន់upload នៅលើ YouTube មានដូចជា2 3រឿងដែរចំពោះរឿងប្រលឹងវិញ្ញាណមេតបពេលនេះ admin បានសម្រាយដល់ភាគទី10និងរឿងអ្នកក្លាហានចចរាត្រីសម្រាប់បច្ចុប្បន្ននេះចេញដល់ភាគទី11ចំណែករឿងមួយទៀតមានចំណងជើងថាកំណត់ត្រាអាតកំបាំងដែលទូប្រុសមានឈ្មោះថាធូប៉ាយេហើយបើសរុបរឿងទាំងអស់នៅក្នុងកូនក្រុម VIP របស់ admin មានដូចជា10រឿងជាងហើយនិយាយពីតម្លៃមិនថ្លៃនោះទេត្រឹមតែ1ដុល្លារក្នុងមួយខែតែប៉ុណ្ណោះនោះអ្នកទាំងអស់គ្នានឹងអាចទស្សនាបានប្រចាំថ្ងៃតែម្ដងចាប់អារម្មណ៍ link Telegram របស់ admin ផ្ទាល់នៅក្រោម comment អាច chat មកសាកសួរព័ត៌មានបន្ថែមបានដូច្នេះសូមអធ្យាស្រ័យរាល់កំហុសខុសឆ្គងដែលបាននិយាយឡើងសម្រាប់ពេលនេះមានសូមជម្រាបលា bye bye.